អម្ចាស់មេដាយមាសគុណខ្មែរក្នុងព្រឹត្តិការណ៍ស៊ីកែមរឿងសុភ័ណ្ឌត្រូវបានដំឡើងសាក់4ម្ចាស់មេដាយមាសគុណខ្មែររឿងសុភ័ណ្ឌត្រូវបានដំឡើងថារន្តរស័ក្តិពីថ្នាក់អនុសេនីយ៍ឯងទៅជាថ្នាក់វរៈសេនីយ៍ត្រីបន្ទាប់ពីទទួលបានមេដាយមាសក្នុងព្រឹត្តិការណ៍ស៊ីកែមនៅកម្ពុជា2023នេះបើយោងតាមផេកព្រឹត្តិការណ៍ស៊ីកែមកម្ពុជា2023បានបង្ហោះប្រាប់អំពីដំណឹងល្អនេះក្រោយពីដឹងដំណឹងដ៏ល្អនេះប្រិមិត្តក៏ដូចជាហ្វេនជាច្រើនបង្ហាញក្តីរំភើបនិងត្រេកអរចំពោះលោករឿងសុភ័ណ្ឌដែលជាកីឡាករគុណខ្មែរមានទាំងកិត្តិយសមានទាំងបុណ្យស័ក្តិចាអបអសាទរកីឡាករគុណខ្មែរលោករឿងសុភ័ណ្ឌបន្ទាប់ពីដណ្ដើមបានមេដាយមាសជូនជាតិក្នុងព្រឹត្តិការណ៍ស៊ីហ្គេម2023នេះរួចមកឥឡូវនេះបានឡើងសាក់4ហើយដែលដំឡើងពីឋានៈអនុសេនីយ៍ឯកទៅជាវរៈសេនីយ៍ត្រីអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា